ខ្ញុំបាទលើកហាត់បង្គំចង់សំពះព្រះសង្ឃក្នុងអារាមខ្ញុំបាទលើកហាត់បង្គំចង់ចំពះព្រះសង្ឃគ្រប់អារាមបងប្អូនខ្មែរចិនឬអ៊ីស្លាមតាមដានសិល្បៈផ្នែកអាយ៉ៃថ្ងៃនេះបងប្អូនក៏មកច្រើនដែរពូជពងអីយើងជាខ្មែរគ្រប់គ្រងសិល្បៈទោះចាស់ថ្មីជាពិសេសសិល្បៈបុរាណអាយ៉ៃខ្ញុំសូមលើកដៃហើយអរគុណបើចឹងចាក់អញ្ជើញស្រស់នារីដែលមាននាទីស្រស់តូចតន់ឥឡូវបានជួបគ្នាលើកមុនជប៉ុននៃពេកស្រស់កៃស្រីចេញមកចុះจะមើលបងប្អូនជាពិសេសប្អូនប្រុសប្រុសអុចจะចម្រោះទាំងប្រុសស្រីថារូបនាងល្អប្រាំប្រៃអូយទៅចូលទៀតហើយ ទៅណាហៅយាយស្មើយាយជី បងប្អូនលេងពីងនេះដោយមិនសមមិនក៏បង្អាប់ស្រីនារីទៅណាមកណាហៅយាយជីមានស្នេហ៍គេហៅលោកតាអីស្អី អើបើសិនអីចឹងអីមែនគេចេះកៃសពចេះកៃគ្រប់គេចេះទាំងហោះចេះទាំងជប់ចេះ ចាប់មិនមុតដុតមិនឆេះប្រឡាក់ផេះមិនស្អុយចំហុយចាហ្នឹងហាយស្អីអាហ្នឹងចឹងហើយ អូចឹងហ៎ចេះអត់ចេះសពហ្មងហ៎ ណាអូអារឿងសពខ្ញុំប្រកែ ណែណែលោកប្រមាញ់ខ្ញុំសួរតែចេះសពគ្រប់ហ្មងអី បាទសពចេះតាំងពីពេញវ័យមក ចេះអីគេចេះតាំងពីពេញវ័យមកចេះចេះស្អីខ្លះតាំងពីពេញវ័យមក ចេះសពចេះសពបាទចេះសពគ្រប់ឲ្យសព ណាសព អត់តែប៉ែហ្នឹងបើមិនលេងធေါ်ក្តៅគឺអត់បានហ្មងមែនណាសួរថាចេះសពអី អូចាំមិញគេថាចេះសពខ្ញុំចេះសព ខ្ញុំសួរថាបងឯងចេះសព ឥឡូវឲ្យខ្ញុំសពមើល ណែបងប្អូនជួយស្ដាប់មើល កុំថាចិនកុំថាចំណាស់ណែហើយសពបង្កើត ណែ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 ហើយចិត្តតែផ្ទះដៃដែរខ្ញុំឆ្ងល់ឡើងនេះខ្ញុំមិនទាន់សួរឲ្យស្រាយខ្ញុំផងខ្ញុំអត់សពចិត្តទេខ្ញុំប្រាប់ឲ្យហើយ ខ្ញុំសពតាំងពីហើយណា សពស្អីដែរតា បាទ និយាយបកស្រាយឆាប់និយាយឲ្យឆាប់ភ្លាមលោកប្រមាណ តាំងពីសពកង់សពកង់កង់មុខកង់ក្រោយតាំងពី ហើយលឺសពតាំងពីស្មានតែស្អីញ៉ៃញ៉ៃ អឺចិត្តថាសពស្អីចុះ អេលឺសពតែសពតែសពខ្ញុំនេះវាព្រឺក្បាល អូសពព្រឺក្បាលវាអាចចឹងដែរដូចតែសពញាប់ឡើងគឺក្បាល សពតែញាប់ឡើងគឺក្បាល អាយើងសកត់ស្នប់ព្រោះមិនចឹង អូចុះស្នប់អីក៏តឹងឯតឹងដែរឡើងគឺ អាកុំនិយាយលេងពេលឥឡូវយើងមានស្នប់ហ្គាសស្នប់អីពីដើមស្នប់ដៃសចឹងហើយចឹង ឥឡូវអាយុប្រហែលបាននៅបាននៅសពកង់បានទៀត ខ្ញុំហុកហើយ ហុកហើយហុកហើយដល់នៅញ៉ៃញ៉ៃស្អីធ្វើស្ទៀវអីទៀតមិនទៅពោះ ហុកទៅពោះអាហ្នឹងក៏បានហុកទេ តែខ្ញុំហុកដែរបងខ្ញុំចង់ទៅបួសដែរ ស្អីគេ ខ្ញុំទៅចង់ទៅបួសដែរ ខ្ញុំហុកទៅបួសបានតែណែឯងអត់ទេ យេបើខ្ញុំអាយុ60ដែរខ្ញុំទៅបួសមិនបាន ណែឯងហុកដែរ ចា អេដល់ខាងស្រីហុកដូច មកចា ហុកនេះដូចចូលផ្លែកហុក ស្អីគេ អេណែឯងខ្ញុំហុក គេមើលមកឃើញក្មេងអី ហ្នឹងហើយហុកផ្លែកណែឯង ហុក វាអាច អូយពីតាពីអើសួរថាខ្ញុំប្លែកកន្លែងណា ទេខ្ញុំចង់ដឹងថាចំណាស់ហ្នឹងហើយហុកប្លែក មាន ដូចជាញយពេកហ៎លោកប្រមាញ់និយាយតែម្ដងម្ដងបានហើយខ្ញុំស្ដាប់បានហើយកុំសូវញយពេក ដាយនឹងលះហាសទប់ អីនិយាយមិនទប់ម៉េច ឥឡូវមានរឿង ខ្ញុំត្រូវតែទប់អញ្ចឹងខ្ញុំមិនឲ្យប៉ះពាល់ខ្លួនអូនបានទេ អូនលោកអើយសាច់ដូចបកាហាល ស្អីសាច់ដូចបកាហាលវាដូចក្រៀមខ្លាំងពេកហីបកាហាលត្រាំទឹក3ថ្ងៃមិនទាន់រីកហ្នឹង ខ្ញុំនិយាយរឿងមួយអារឿងទប់ហ្នឹងណា ស្អីទប់អី មានគេទៅបន់អ្នកតាលេងកតុយលេខ អូលបែងស៊ីសង ណាលោកតាអើយលោកតាសុំជួយអូយគេចាក់ឆ្នោតវៀតណាមហ៎ ហ្នឹងហើយ ហ្នឹងហើយសុំជួយជួយឲ្យខ្ញុំបានបើសិនតែថាត្រូវកតុយលេខលើកនេះខ្ញុំថ្វាយក្បាលជ្រូក7សែន ហ្នឹងហើយសែនស្រាប់តែដល់ពេលនេះចាក់ត្រូវមែនតែ10លាន អូ 10លានលុយខ្មែរមិនតិចណា ហ្នឹងហើយ ចាប់តែត្រូវហើយគេទៅសែនអ្នកតាដល់សែនអ្នកតាព្រោះកាលដែលកាលដែលបនអ្នកតាហ្នឹងអ្នកតាជាសពណាអឺអញជួយឲ្យក្រណាចាំមិនមិនអញចាំណែជួយឲ្យចាញ់លេខហ្នឹងស្រាប់តែដល់ពេលសែនហើយតាលោកតាបើបានទទួលសំណែននឹងហើយសូមឲ្យខ្ញុំជាសពឃើញផងចុះអត់ជាសពឃើញ មិនបានអញ្ចឹង 3ខែក្រោយ3ខែក្រោយលេងសពឃើញអើយអញមកវិញហើយមិនកុំសែនណាអញដល់នោះគេថាអេលោកតាខ្ញុំសែនហើយហើយតាំងពីថ្ងៃត្រូវដំបូងឥឡូវខ្ញុំលោកតាអត់ អត់ឲ្យត្រូវ ឲ្យត្រូវឥឡូវខ្ញុំចាញ់អស់ហើយខ្ញុំមានលុយណាឲ្យសែនអើយតើឯងសែនដំបូងហ្នឹង អញមានបញ្ហាណាអញឥឡូវទៅទប់អដាញ់លេខគេនៅវៀតណាមនោះអញអត់ប៉ាសពតនគរបាលខាងខ្មោចគេចាប់អញស្អីគេនគរបាលខាងខ្មោចចាប់ទៀតចុះគាត់អ្នកតានោះខំទៅទប់លេខឲ្យត្រូវអាអ្នកសែនដល់ពេលអត់បានមកអត់មានប៉ាសពតគេសែនអត់បានហូបជាប់គុក3ខែអូខ្មោចចេះជាប់គុកខ្មោចជាប់គុកដែរណ៎អូមានគុកខ្មោចទៀតមានខ្មោចចាំមានអอฟហ្វិសត្រឹមត្រូវហ៎អូបាយធ្លាប់ទៅហីធ្លាប់ទៅហ៎អូអនាគតទៅទាំងអស់គ្នាណែកុំនិយាយរឿងហ្នឹងខ្ញុំព្រឺក្បាលអឺណែចូលចិត្តព្រឺក្បាលហ្នឹងហើយចូលចិត្តអញ្ចឹងមែនតាអូយបងអូយបងនិយាយពីតាមផ្លូវហ្នឹងខ្ញុំមកគេច្រឡំបងប្អូនបងប្អូនខាងអ៊ីស្លាមនឹងជាគេបុណ្យអីថ្ងៃហ្នឹងថាធំណាអូនេះអញ្ចឹងមានអឺបុណ្យក្នុងមួយឆ្នាំមកតែមិនខែហ្នឹងឯងគេហៅរ៉ាម៉ាតនមិនហ៎ស្អីគេរ៉ាម៉ាតនរ៉ាម៉ាតនហ្នឹងភាសាគាត់អូនិយាយអញ្ចឹងមានបងប្អូនអ៊ីស្លាមមិញយើងគោរពហើយហើយបងប្អូនអ៊ីស្លាមហ្នឹងពួកម៉ាក់គេរៀនមួយគ្នាពីក្មេងដល់ពេញវ័យទៅគេមានប្តីរៀងខ្លួនហើយដល់ពេលនេះគេសួរអត់ចុះសិតតែអញឯងពីក្មេងមកណាហ្នឹងហើយមិនទៅបើយោលើថាមានប្តីប្តីនៅណាប្តីសាសអីបាយអញ្ចឹងណាថាប្តីអាមេរិកាំងអូប្តីអាមេរិកាំងកាត់កូនមកអាមេរិកាំងហើយអត់ចុះបើយោនោះណែប្តីជនជាតិអីខ្ញុំថាជនជាតិវៀតណាមអូចាំមើលកាត់កូនមកជនជាតិវៀតណាមហើយកាត់វៀតណាមហើយហើយដល់ចុះខ្លួនឯងសួរគេហ្នឹងប្តីជនជាតិអីជនជាតិយើងហ្នឹងអូអញ្ចឹងកាត់ហើយអូបើជនជាតិគ្នាឯងមិនក៏កាត់ជនជាតិគ្នាឯងជនជាតិអ៊ីស្លាមកាត់ហើយបើបុកជនជាតិអ៊ីស្លាមដូចគ្នាអត់មានកាត់ទេកូនហ្នឹងកាត់ហើយកូនប្រុសផងកាត់ហើយកាត់ស្អីគេកាត់ជនជាតិហ្នឹងណាជនជាតិគាត់ហ្នឹងណាអូចុះបើគាត់ហើយចាំបាច់កាត់ស្អីទៀតនិយាយល្បិចបើវៀងហ្មងនឹងស្អីទេលោកអាយុស្ដាប់មិនដែលបានមួយម៉ាត់ញ៉ៃញ៉ាញ់ស្រាប់សពុតបោះចោលទៀតលើស្រាប់ទៅចង់លេងជាមួយសោះស្រាប់ពុតបោះចោលគេឃើញទូទោសខ្មៅអានេះគេប្រើ color សម័យនេះហើយនៅសខ្មៅដល់កាលទៀតរិះអីរិះអីរិះគេប្រើ color គ្រប់ផ្ទះឯងទូទោបែកក្រង់ប្រើដែរអូទោះបីមិនក៏គ្រាន់បើជាងលោកប្រមាញដែរខ្ញុំមិនចង់ខ្ញុំមិនចង់អួតទេក៏មិនចង់ឲ្យគេខ្ញុំស្មាខ្ញុំខ្វះពាក្យនិយាយណាទៅមើលអត់ទៅមើលអត់មានឃើញរូបទេដាច់ខ្សែភ្លើងមកសនំងាប់ไปពូលគេភ្លឺឡើងឆ្វាតពូលភ្លឺស្អីមែនដូចលោកប្រមាញចិត្តតែអួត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 ស្ដី70ហិកតាដាំតឡងបាន70រងមានមើមតែមួយខ្មោចស៊ីចុងទៀតហើយអួតអីស្មាខ្ញុំហ្នឹងខ្វះហ่าតាមពិតអាហ្នឹងគេទុកពូជហើយយាយអើយទៅមើលតែចកាខ្ញុំនិយាយពីពេកគក់មើលដាច់កតុយភ្នែកទៅគោះមករងបានមើមពីរទូចមួយជាហៀងធំមួយជាហៀងតែគេដាំតបល់យកស្អីក៏មិនបានមើមសោះអញ្ចឹងគេលពៅគេលប្រពន្ធប៉ុណ្ណាណីអ្នកចម្រៀងទៅអួតចំការអាអួតចំការប្រែមកអាចចំគួតនោះគេមិនហ៊ានថាបងឯងដល់ប៉ុណ្្នឹងទេលោកអើយអ្នកណាថាព្រមម៉ាញនឹងអន់លោកមើលយូរមុខមើលក្បាលដូចត្រីឡោហានណោះមកអញញ៉ាំចំណីច្រើនឡើងពកនិយាយលេងទេប្រអាប់តែតឡងឯងហ្នឹងលោកអើយលោកទៅអែលស្អំនិយាយស្អំចឹងហីទៅមិនរួចទេងាយបាសរោមអូណែនិយាយរោមស្អីគេលោកប្រមាណទេអងអែលចឹងជួនកាលវាព្រឺតែខ្ញុំអត់ទេរឿងអីបានអត់នេះចាស់ហើយគេចង់និយាយថាវាខន្តីដូចវាអធនណាអូខ្ញុំប្រាប់ទៅចំណាស់ចំណាស់នេះអីងាប់ហើយហុកហើយហ្នឹងហើយគេដឹងតាខ្លួនគេហុកគេដឹងហ្នឹងហើយខ្ញុំប្រាប់តែហុកប្លែកហ្នឹងហើយដឹងហើយកុំវាមិនដូចប្រុសហ៎ប្រុសគេមកធ្វើឯងចម្រៀងស្អីបាយចេះជ្រាយចម្រៀងកូរ៉េពីប៉ពីប៉អាវពីប៉ពីប៉ពីប៉អាវតែអាហ្នឹងចម្រៀងអីកូរ៉េអីចម្រៀងកូរ៉េចម្រៀងស្រីយើងប្រុសស្រីចម្រៀងស្រីពីប៉ពីប៉អាវចាខុសចម្រៀងប្រុសចឹងហ៎អូប្រុសម៉េចប្រុសទៅអាវពីប៉ពីប៉ស្អីអាវពីប៉ពីប៉ស្អីអាហ្នឹងទៅអាវហើយបានពីប៉ពីប៉ណែណែណែចាយនៅខុសឲ្យតែបង្ហើបគឺមិនបានហ្មងបង្ហើបមិនបានហ្មងអីឲ្យចង់បង្ហើបទៅស្អីចាំមានពេលគេនេះគេបង្ហើបចេះតែបង្ហើបមុនអញ្ចឹងអញដើរចាញ់ម្ដងហើយណាណែចង់និយាយពីស្អីខ្ញុំសួរថាខ្ញុំនិយាយអីបន្តិចវាមិនបានហ្នឹងហើយអត់តែនិយាយមិនបានណាតែបង្ហើបមុខមួយថ្ងៃខ្ញុំអត់ចង់លេងចូលនិយាយតាមត្រង់ណស្រែកមកទៀតហ่ะទោះបីមិនក៏យាយមានសម្ផស្សច្រើនជាងដែរតែគាត់តែយើងណែចេះអរគុណដល់ភ្ញៀវកាលណាមានកម្មវិធីយើងអញ្ចឹងមានតកអីមកជួពីជួមកទៀតហ្នឹងហើយចង់និយាយថាមិញបងមានលោកមុនមកបាទចាំមិញឃើញគោរពលោកអូគោរពលោកព្រោះយើងគោរពតែប្រសក់យូរហើយយើងគោរពប្រសង់ផងព្រោះយើងកាន់ពុទ្ធសាសនាអូហ្នឹងហើយអូអ្នកសិលទៀនអញ្ចឹងណារៀនបល័យទៀតណោះប្រែលោតប្រយោគណោះអូបល័យស្អីថារីព្រះសាសនាហពលហើយទេថាដូច្នោះព្រះសាស្តាអូតែម៉ានម៉ាត់ហ្នឹងដែរម៉ានម៉ាត់ហ្នឹងបើភ្លេចអស់ហើយចេះច្រើនពេកអត់ល្អទេគាត់ថាយើងត្រូវមានសាសនាយើងទ្រទ្រង់សាសនាយើងគោរពសាសនាហ្នឹងហើយយើងក៏មើលងាយណាពុទ្ធពធព្រះសង្ឃហ្នឹងហើយបាទមាន3មាន3 ពីដើមនោះមានសាសនាពីកាលសម័យអង្គរណាមានសាសនាជីសាសនាព្រហ្មញ្ញសាសនាដល់អញ្ចឹងមានកន្លែងខ្លះប្រឆាំងគ្នាបាទដូចថាសាសនាពុទ្ធពពុទ្ធពធប្រសង្ឃត្រៃភពត្រៃលោកត្រៃលក្ខ3 3ឲ្យតែសាសនាពពុទ្ធ3ល្អដល់សាសនាព្រហ្មញ្ញសាសនាឬក៏សាសនាជីហ្នឹងគេថា3អាក្រក់ឲ្យអ្នកខ្លះខ្លាចរហូតដល់ថ្ងៃនេះចាគេថាថត3ស្លាប់1អាហ្នឹងដោយសារសាសនាជីហ្នឹងគេប្រឆាំងជាមួយពុទ្ធសាសនាតាមពិតមានតែស្លាប់ស្អីហ្នឹងហើយចេះតែជំនឿតែហ្នឹងណាដូចថាខ្មោចស្លាប់ទៅត្រូវចង3ចំណងឲ្យវាអស់ណែចង្រៃអាហ្នឹងតាមពិតគឺថាវាប្រឆាំងគ្នាទេតាមពិតល្អទាំងអស់ចឹងឯងព្រមទៅធ្វើអាចារ្យការទៀតណាបាទអាចារ្យខ្ញុំអនាគតទៅវាគង់តែអាចារ្យទេណាហ្នឹងហើយបាទអញ្ចឹងយើងគ្រាន់តែថាមកដើម្បីឲ្យបងប្អូនហ្នឹងបានសប្បាយរីករាយមួយអាទិត្យម្ដងហើយកម្របានមកខែប្រាំងអញ្ចឹងជួនកាលបាត់អាទិត្យណាមួយអញ្ចឹងទៅចាហើយកុំភ្លេចណាធ្វើដំណើរហ្នឹងហើយកុំជិះលឿនពេកព្រោះអីគ្រោះថ្នាក់ចរាចរណ៍ឥឡូវច្រើនណាចាយើងជិះសឹមទៅគង់ទៅដល់ដូចគ្នាទេហ្នឹងហើយកុំឲ្យបងប្អូនពាក់មួកការពារអីការពារក្បាលមែនទេមួយនោះគេថាពាក់មួកខ្លាចប៉ូលីសគេពាក់ការពារសមត្ថភាពខ្លួនឯងហ្នឹងសមត្ថភាពខ្ញុំឃើញហើយម៉ូតូដាក់មួកនៅហ្នឹងចាមួកនៅទូកម៉ូតូហ្នឹងចាស្រាប់តែដល់ពេលឃើញប៉ូលីសបានលើកដាក់ឡើងលើកពាក់ហ្នឹងហើយបាទហ្នឹងវាអត់ត្រូវទេការខ្លាចបាក់ភ្លីសក់អីចឹងណាអេបាក់ភ្លីសក់និងបាក់កយកអាណាហ្នឹងហើយបែកក្បាលយកអាណាហើយមានអាទិញម៉ូតូទិញម៉ូតូសើមើលអាអ្នកលក់វាធុញវាហ្នឹងហើយអេម៉ូតូនេះអានេះឆ្នាំប៉ុន្មាន2002អានេះមានដេអត់ដល់ទៅពេលចេះតែសួរអានេះដេអានេះអត់ដេអាដេអាដេអីហ្នឹងហើយហ្នឹងហើយដល់នេះអ្នកលក់គេថាអានេះធាក់តែបើចង់ដេទាល់តែដួលបានដេដួលបានដេដេក្បាលដួលបែកក្បាលទៅមិនដេតែនិយាយអញ្ចឹងគ្នាសួរថាដេនេះអាមួយនៅដេនេះអានេះជីទៅដួលបានដេដល់អ្នកលក់គេធុញគេថាអញ្ចឹងអានឹងដូចលក់នាឡិកានោះចានាឡិកានេះចូលទឹកអត់អ្នកថាអត់ចូលទឹកទេតានីអានេះម៉ានអានេះ20ដុល្លារចូលទឹកអត់អត់ចូលទេចានេះអានេះ20000ចូលទឹកអត់ហុចវាអត់ទិញសោះវាគាត់ដើរកាន់នាឡិកាគេហ្នឹងអ្នកលក់ថាឥឡូវបើឯងទិញយកទៅពាក់ខ្លួនឯងឬក៏ទិញឲ្យកពើពាក់ចុះបើសួរចូលទឹករហូតហើយបើកពើពាក់អាហ្នឹងវានៅក្នុងទឹកវាចូលរហូតហ្នឹងហ្នឹងហើយដូចតាមួយនៅក្បែរផ្ទះកូននោះទៅតថ្លៃពេទ្យពេទ្យគេទា60ដេម្ដងលោកពេទ្យយកតែ50បានហើយចាប់ទុកជាមួយទៅថ្ងៃក្រោយវាដួលទៀតហើយថ្ងៃក្រោយវាដួលទៀតបងឲ្យកូននោះដួលរហូតហ្មងឲ្យយកពេទ្យធ្វើមកយើងសរុបទៅគឺថាឲ្យប្រុងប្រយ័ត្នណាចាបាទព្រោះយើងសบายរីករាយហើយអភិវឌ្ឍហើយណារបស់របរខ្លះដែលនៅពីបរមបុរាណមកអភិរក្សទៀតគឺថាមិនឲ្យបាត់បង់ទេអញ្ចឹងយើងកុំឲ្យបាត់បង់ជីវិតបាទចាំមើលតទៅទៀតការជឿនលឿននៃប្រទេសជាតិជាពិសេសគឺថ្នាក់ដឹកនាំដែលធ្វើឲ្យយើងបានរីកចម្រើនដល់ប៉ុណ្ណឹងចាអរគុណបងបាទប៉ុណ្ណឹងបានហើយណាចាបាទអញ្ចឹងសូមជម្រាបលាបងប្អូនទាំងអស់សូមជូនពរជ័យសិរីសួស្តីឲ្យសុខភាពល្អនិងជ័យជំនះបើទឹកនោមផ្អែមមកឆាប់ជាបាទពួកខ្ញុំទឹកនោមផ្អែមដែរចាបើសិនជាមានកំហុសខុសឆ្គងក៏សូមមេត្តាខន្តីអភ័យទោសផងចាសូមអរគុណសូមគោរពលាបាទបាទសូមអរគុណលោកពូណាមីងបាទអរគុណអនុញ្ញាត